ូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃ។ចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធា។នៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីមួយដែលទាក់ទងទៅនឹងអ្នកនាងសកុននីសាតារាហងមាសត្រមធ្វើតួរង។អ្នកនាងសកុននីសាមិនអាចប្រជែងយកតំណែងលេខ1នៅហងមាសបានទេក្រោយពេលដែលនាងមានស្វាមីខណៈដែលអបសកុនកញ្ញានិងពេជ្រសភានៅតែមានប្រៀបជាងនាងដដែលនៅពេលនេះការចុះខ្សោយរបស់អ្នកនាងសកុននីសានៅពេលនេះក្រោយពេលដែលនាងគ្មានអតីតគូស្នេហ៍លោកសុកចំណូនៅហងមាសជាអ្នកធ្វើបទចម្រៀងឲ្យនាងច្រៀងដូចមុនតើបធ្វើឲ្យនីសាពិបាកដណ្ដើមយកភាពលេចធ្លោដោយកាលពីឆ្នាំ2007អ្វីដែលធ្វើឲ្យអ្នកនាងសកុននីសាស្រងាក់ចិត្តនោះគឺផលិតកម្មរស្មីហងមាសបានដកតំណែងគ្រូបង្វឹកនៅក្នុងកម្មវិធី The Voice Kid Cambodia ពីនាងជំនួសដោយកញ្ញាស៊ូវីសាហើយអ្នកជំនាញធ្វើបទភ្លេងនៅហងមាសបាននិយាយថាផលិតកម្មមួយនេះនឹងប្រគល់តំណែងថ្មីផ្សេងទៀតឲ្យនាងកាន់ជាក់ជាមិនខានប៉ុន្តែបើមិនឲ្យកាន់វិញនោះគឺមានន័យថាហងមាសចង់ទម្លាក់អ្នកនាងសកុននីសាមែនទែនហើយនៅពេលនេះអ្វីៗបានលាតត្រដាងច្បាស់អស់ហើយព្រោះអ្នកនាងសកុននីសាមិនបានកាន់តំណែងជាគណៈកម្មការនៅក្នុងកម្មវិធីចម្រៀងថ្មីរបស់ហងមាសគឺកម្មវិធី X Factor Cambodia នោះទេព្រោះហងមាសបានរុញអោបសកុនកញ្ញានិងសុកសីឡាលីនឲ្យចាប់ដៃគូជាមួយនឹងខេមរៈស្រីមុននិងលោកណប់បៃរ៉ាត់វិញការមិនប៉ះពើលើអ្នកនាងសកុននីសារបស់ផលិតកម្មរស្មីហងមាសនៅពេលនេះធ្វើឲ្យមានការខ្សឹបខ្សៀវគ្នាពីសំណាក់តារាមួយចំនួនថាសកុននីសាអាចនឹងវិលទៅរកត្រនំផលិតកម្មថោនសាជាថ្មីជាក់ជាមិនខានព្រោះថោនបានបើកទ្វាររងចាំនីសាគ្រប់ពេលវេលាទាំងអស់ប៉ុន្តែការយល់បែបនេះត្រូវបានអ្នកដឹកនាំសម្ដែងនៅផលិតកម្មរស្មីហងមាសម្នាក់បានតតចោលដោយអះអាងថាទោះពេលនេះនីសាមិនសូវមានបទចម្រៀងល្បីៗដូចមុនមែនតែហងមាសលើកនីសាឲ្យច្រៀងតាមបណ្ដាខុនសឺតធំៗនិងធ្វើជាតួឯកជាបន្តបន្ទាប់ដូច្នេះរឿងអីដែលនីសាត្រូវត្រឡប់ទៅរកថោនវិញនោះអ្នកដឹកនាំសម្ដែងខារ៉ាអូខេដោយសុំមិនបញ្ចេញឈ្មោះនោះថានីសានឹងមិនទៅថោនវិញនោះទេហើយក្នុងពេលឆាប់ឆាប់ខាងមុខនេះនាងនឹងចេញទៅរស់នៅតាមស្វាមីនៅសហរដ្ឋអាមេរិកជាក់ជាមិនខានហេតុនេះហើយលោកជឿជាក់ថាហងមាសជាត្រនំចុងក្រោយរបស់នីសានាងសកុននីសាបានរៀបការកាលពីថ្ងៃទី1ធ្នូ2017ជាមួយនឹងលោកចៅសម្បត្តិហៅសាំបាអនិកជនខ្មែរនៅអាមេរិករស់នៅទីក្រុង Northwest ហើយពេលនេះនាងពុំទាន់ពោពោះកូនដំបូងនៅឡើយទេនាងសកុននីសាធ្លាប់ប្រាប់នាយកសារព័ត៌មានយើងថាមុនពេលរៀបការនាងបានត្រៀមចិត្តរួចអស់ទៅហើយថាបើទោះបីជាការគាំទ្រប៉ុន្តែក៏នាងអាចទទួលយកបានដែរគឺមិនចង់ប្រជែងជាមួយនឹងអ្នកណាទេចំពោះរឿងតំណែងនៅក្នុងកម្មវិធី The Voice Kid Cambodia វិញមិនមែនហងមាសដកនាងចេញនោះទេគឺនាងសុំឈប់ដោយខ្លួនឯង
ដោយគ្មានពេលវេលាគ្រប់គ្រាន់ហេតុនេះហើយនាងមានរឿងអីត្រូវអាក់អន់ចិត្តជាមួយហងមាសនោះដោយឡែកចំពោះគម្រងយកកូនប្រើវិញនាងសកុននីសាមិនមែននាងខ្លាចធ្លាក់កូននោះទេប៉ុន្តែមកពីនាងពុំតន់ដល់ពេលត្រូវយកកូននិងយកតាមគម្រងគឺមិនមែននៅពេលនេះនោះទេនាងសកុននីសាឆក់បានដំណែងជាទូឯកដល់ទៅ3រឿងជាប់ៗគ្នានៅហងមាសក្នុងនោះមានរឿងសិសិរដូវក្នុងបេះដូងរឿងរាជនីភូមិគ្រឹះនិងរឿងព្រះវេស្សន្តរជាតកដែលការសម្រុកថតកុននេះត្រូវបានគេគិតថានីសាចង់បន្សល់ទុកស្នាដៃនៅក្នុងខ្សែភាពយន្តមុនពេលនាងចាកចេញពីវិស័យសិល្បៈនោះនាងសកុននីសាធ្លាប់បង្ហាប់ថាស្វាមីរបស់នាងចង់ឲ្យនាងលាឈប់ពីសិល្បៈប៉ុន្តែនាងបានប្រាប់ពីមូលហេតុទៅប្តីវិញថាមិនអាចឈប់ពេលនេះបានទេព្រោះនាងបានតស៊ូក្នុងអាជីពនេះអស់រយៈពេលជាង10ឆ្នាំមកហើយអញ្ចឹងត្រូវតែបន្តទៀតហើយការចាកចេញលាឈប់តើតែលែងមានការគាំទ្រពីបងប្អូនទើបនាងព្រមដែរចេញចាប្រិយមិត្តទស្សនិកជនចាមានការលើកឡើងថាសកុននីសាគឺមិនអាចប្រជែងជាមួយអបសកុនកញ្ញាព្រមជាមួយនឹងអ្នកនាងពេជ្រសុភាបាននោះទេចាក៏ព្រោះចាគាត់មានស្វាមីហើយក្នុងនោះគឺគេសង្កេតឃើញថាចាគឺតំណែងមួយចំនួនត្រូវបានហងមាសដកផងដែរក៏ប៉ុន្តែដោយគាត់បានបញ្ជាក់ផងដែរថាមិនមែនហងមាសដកទេគឺគាត់លាឈប់ពីព្រោះគាត់អត់មានពេលវេលាតែប៉ុណ្ណោះក្នុងនោះក៏ត្រូវបានគេសង្ស័យថាអ្នកនាងសកុននីសានឹងអាចលាឈប់ពីផលិតកម្មរស្មីហងមាសហើយត្រឡប់ទៅរកផលិតកម្មថោនវិញក៏ប៉ុន្តែគឺប្រហែលជាមិនអាចនោះទេដោយសារតែគាត់នៅហងមាសក៏មិនមែនស្រកស្រុតអីខ្លាំងណាស់ណាដែរគ្រាន់តែចាកម្មវិធីខ្លះគឺគាត់ឈប់ដោយខ្លួនឯងនិងបទចម្រៀងក៏ត្រូវការចេញមកដាក់គ្នាផងដែរព្រោះយើងដឹងហើយថានៅក្នុងផលិតកម្មរស្មីហងមាសគឺមានតារាចម្រៀងច្រើនចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនដែលបានតាមដានកុំភ្លេចជួយ Subscribe និងចុចរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា